លោក Zelensky អស់គុណមេដឹកនាំ G7 សម្រាប់ប្រាក់កម្ចី50លានដុល្លារដល់អ៊ុយក្រែនពីទ្រព្យសកម្មរបស់រុស្ស៊ីដែលត្រូវបានបង្កក់ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវGlavnyy rezultat dla nas bude bilshe PPO dla nashikh mist. Patrioty tse vzhe faktichno ukrainskye slovo. Protiny thapdai Ukraine lok Volodymyr Zelensky ka pi thngai prohoh ban thlai amnokkun don me deknom nei banda protes G7 da ban yot prom dambei rasa trop sakam robos Russia da trou ban chop kyang rohot da krong Moscow cheing samnong samrap ka chlien pien Ukraine. Ka phlap bdo ni ban chmreah phleu samrap kanchop prak kamchai 50 billion dollar samrap Ukraine. Kech prom prieng da rombang tok khpuh nang bangkan ka prak nang prak chomnou pi trop sambat Russia da chop kyang cheing 260 billion dollar da phiek chra ត្រូវបានកាន់កាប់នៅអឺរ៉ុបដើម្បីទទួលបានប្រាក់កម្ចី50ពាន់លានដុល្លារពីសហរដ្ឋអាមេរិកនិងប្រាក់កម្ចីបន្ថែមពីដៃគូផ្សេងទៀតប្រធានាធិបតីលោកโจ Biden និងលោក Zelensky ក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខរយៈពេល10ឆ្នាំផងដែរនៅក្រៅកិច្ចប្រជុំកំពូលប្រចាំឆ្នាំរបស់ G7 ដែលធ្វើឡើងឆ្នាំនេះនៅប្រទេសអ៊ីតាលីលោក Biden បាននិយាយថាគោលដៅគឺដើម្បីពង្រឹងសមត្ថភាពការពារនិងការរារាំងរបស់អ៊ុយក្រែនលោក Zelensky បាននិយាយនៅក្នុងសន្ទរកថាវីដេអូមួយថានេះគឺជាកិច្ចព្រមព្រៀងដ៏រឹងមាំបំផុតជាមួយអាមេរិកក្នុងរយៈពេល33ឆ្នាំនៃឯករាជ្យភាពរបស់យើង Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ